កាលណាយើងដាច់បាយដែរ ដាច់បាយចុះនៅភៀសឹងដាច់បាយទៀត បាទគាត់អត់មានជួយគ្រប់គ្រាន់យើងតាមលុយកាក់អីយើងអត់បានរកអី បាទអញ្ចឹងបងប្អូនអើយបងឥឡូវបងប្អូនសំណងបងប្អូនដែលមើលវីដេអូនេះបើឃើញបងប្អូនដែលគាត់មានចិត្តសើបងជួយឧបត្ថម្ភបន្ថែម បាទ ទោះជាអត់ ភៀសឹកមួយថ្ងៃបងចូលក្នុងតិចភៀសឹកមួយថ្ងៃហី 5ថ្ងៃ 5ថ្ងៃអានេះកូនហី គាត់ក្មួយ ក្មួយឲ្យបានហើយតែពេលប្រទេសយើងសង្គ្រាមយើងក្មួយបានក្មួយឈប់រៀនអត់នៅរៀនទៅរៀនក៏មិន ឥឡូវសាលាគេអាសិនណា អាសិន បាទ ទីម៉ានអី ថ្នាក់ទីម៉ាថ្នាក់ទី4បងប្អូននៅថ្នាក់ទី4បាទដាច់រៀនដាច់អស់ហើយហើយក្មួយពេលប្រទេសយើងអញ្ចឹងក្មួយទៅភៀសឹកពិបាកមិនខ្លះអត់មានលុយចាក់ប្រេងអាម៉ាស៊ីននេះទៀតហើយអត់មានអីញ៉ាំទៀតបាទក្មួយមែនហើយកមានអញ្ចឹង មានតិចជួយដែរបងជួយតិចជួយដែរកាលណាយើងដាច់បាយដែរ ដាច់បាយចុះនៅភៀសឹកដាច់បាយទៀត បាទគាត់អត់មានជួយគ្រប់គ្រាន់យើងតាមលុយកាក់អត់បានរកអី បាទអញ្ចឹងបងប្អូនអើយបងឥឡូវបងប្អូនសំណងបងប្អូនដែលមើលវីដេអូនេះបើឃើញបងប្អូនដែលគាត់មានចិត្តសប្បុរសធម៌ជួយឧបត្ថម្ភបន្ថែមទោះជាអត់សង្គ្រាមក៏បងនៅខ្វះខាតដែរ បាទបងប្អូនណាមានចិត្តល្អអីឲ្យជួយគាត់ឲ្យបានដោះស្រាយជីវភាពគាត់រាល់ថ្ងៃ បាទចុះឥឡូវបងតាត់បងរស់នៅម្ដុំណា ខ្ញុំនៅខ្សាន គេហៅអីគេ ភូមិខ្សានស្រុកចំខ្សានភូមិចំខ្សាន នៅលើភ្នំខ្មោចមែនបង អត់ទេបងនៅខាងនេះវិញ បាទនេះព្រះវិហារ បាទខាងអានសេះ អូខាងអានសេះបងប្អូនអើយបងនៅនឹងប្រកបមុខរបរអី ធ្វើស្រែចម្ការធំណាស់ អូស្ទអ្នកធ្វើស្រែបងប្អូនអើយអូនអើយអញ្ចឹងភូមិឡើងប្រឹងណាស់មួយប្រឹងបើសិនបើពេលដែលគ្រូសង្គ្រាមចាប់ទៅរៀនប្រឹងរៀនដើម្បីជួយការងារពូមុខពុកម៉ែដើម្បីឲ្យរៀនប្រកែរកការងារល្អជួយគ្រួសារយើងបាទអញ្ចឹងឥឡូវខ្ញុំមានលុយទៀតចែកជូនបងទុកចាក់សាំងបាទ40000ព្រោះខាងមុខចែកច្រើនច្រើនណាបាទទុកចែកអ្នកផ្សេងទៀតបាទបាទទុកចាក់សាំងបាទអរគុណបងណាបាទទៅមកឲ្យទៅបានបង។